អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញូក្រោយលោកព្រាបស្វាត់ចូលផលិតកម្មកាឡាក់ស៊ីភ្លាមតនច័ន្ទសីមាដាក់មួយឃ្លាទុំលេខអារម្មណ៍ពិនចាចង់ដឹងថាតើតនច័ន្ទសីមាបាននិយាយបែបណាខ្លះនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ក្រោយពីទទួលបានដំណឹងថាលោកព្រាបស្វាត់ចាក់ចេញពីផលិតកម្មហងមាសមកចូលផលិតកម្មកាឡាក់ស៊ីនវត្រាភ្លាមមិនទុកចាំស្អែកតារាចម្រៀងពន្លកថ្មីកំពុងតែល្បីល្បាញខ្លាំងនោះគឺកញ្ញាតនច័ន្ទសីមាបានបង្ហាញអារម្មណ៍ពិតខ្ទេចខ្ទីគ្មានសល់បើតាមផេកផ្លូវការរបស់ផលិតកម្មកាឡាក់ស៊ីនវត្រាបានប្រកាសជាផ្លូវការថាផលិតកម្មកាឡាក់ស៊ីនវត្រាសូមស្វាគមន៍យ៉ាងកក់ក្តៅបំផុតចំពោះវត្តមានកំពូលតារាចម្រៀងព្រាបស្វ
ស្របជាមួយគ្នានេះម្ចាស់បតឡានសរ៉ែនគឺកញ្ញាតនច័ន្ទសីម៉ាក៏បានបង្ហាញអារម្មណ៍ពិតដែរថានាងខ្ញុំសូមស្វាគមន៍យ៉ាងកក់ក្តៅបំផុតចំពោះវត្តមានកំពូលតារាចម្រៀងបងប្រុសព្រាបស្វណ្ណចូលមករួមរស់នៅក្នុងគ្រួសារតែមួយនៃគ្រួសារកាឡាក់ស៊ីណូវ៉ាត្រា ក្រោយឃើញបែបនេះមានមហាជនជាច្រើនជាពិសេសแฟนៗចូលរួមអបអរសាទរចំពោះកម្ពូលតារាចម្រៀងព្រាបស្វាត់ដែលមកចូលផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រានិងសង្ឃឹមថាតនច័ន្ទសីមានឹងមានបទចម្រៀងច្រៀងរួមគ្នាជាមួយកម្ពូលតារាចម្រៀងខាងលើក្នុងពេលឆាប់ៗនេះចាតនច័ន្ទសីមាដែលជាស្នូលមួយដ៏ខ្លាំងនៃផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រា ក្រោយពេលដែលកម្ពូលតារាចម្រៀងលោកបៃលំដាប់ប្រទេសលោកព្រាបស្វណ្ណចូលទៅក្នុងផលិតកម្មកាឡាក់ស៊ីដែរនោះក៏បានបង្ហាញអារម្មណ៍សប្បាយរីករាយនឹងស្វាគមន៍យ៉ាងកក់ក្តៅចំពោះវត្តមានលោកព្រាបស្វណ្ណយើងនឹងទន្ទឹងរង់ចាំមើលទាំងអស់គ្នាថាតើពេលដែលចូលទៅក្នុងផលិតកម្មកាឡាក់ស៊ីហើយនោះលោកព្រាបស្វណ្ណនឹងមានបទចម្រៀងចាញ់ច្រើនបែបណាហើយពីរោះៗបែបណាខ្លះនោះ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា